បាទសម្រាប់សេដ្ឋកិច្ចជាតិជាដំบูรងនេះលើកឡើងពាក់ព័ន្ធទៅនឹងវិស័យការងារក៏ដូចជាការមិនដំដលទុនធានមនុស្សនៅថ្ងៃនេះដែរអ ጀ រ៉មហេងសួររដ្ឋមន្ត្រីក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈបានអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតប្រទេសប្រីនេដារូសលឹមប្រចាំកម្ពុជាចូលជួបសម្ដែងការគួរសមពីគីប្រទេសទាំងពីរបានឯកភាពគ្នាលើកិច្ចសហប្រតិបត្តិការវិស័យការងារនិងការបណ្ដុះបណ្ដាលទុនធានមនុស្សអ ጀ រ៉មហេងសួររដ្ឋមន្ត្រីក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងឯកឧត្តមពេងគិរ័ Gasbihan Bingkiran Tahir អាយការិជទូតប្រ៊ុយណេដារូសាឡឹមប្រចាំកម្ពុជានៅរសៀលថ្ងៃនេះបានជួបពិភាក្សាការងារនៅទីស្តីការក្រសួងប្រពន្ធពីក្រសួងការងារនិងបណ្ដាបរាជិវៈបានអង្ដងក្រោយបញ្ចប់ជំនួបថ្នាក់ថ្នាក់ដឹកនាំតាំងពីបានឯកភាពជំរុញនិងគាំទ្រគ្នាទៅវិញទៅមកចំពោះកិច្ចសហប្រតិបត្តិការលើវិស័យការងារក្នុងកម្រិតទ្វេភាគីនិងកម្រិតតំបន់អាស៊ានផងដែរ បន្តឆមាសនេះភៀគីទាំងពីរបានឯកភាពបង្កើតកិច្ចសហប្រតិបត្តិការលើការបដិបដាលធនធានទីមិនដូតាមរយៈការផ្តល់ជាអាហាររូបគកកម្រិតបច្ចេកទេសវិជាជីវៈដល់សិស្សកម្ពុជានិងកិច្ចសហការតាមរយៈកិច្ចវិធីផ្លាប់បដូនិស្សិតទ្វេទឹកដមុកក៏ដូចជាកិច្ចវិធីបដិបដាលរវាងស្ថាប័នជំនាញរបស់ប្រទេសប្រ៊ុយណេនិងកម្ពុជាដើម្បីរុញនិងពង្រឹងសមត្ថភាពសិស្សបច្ចេកទេសនៃប្រទេសទាំងពីរ។ប្រមុខរដ្ឋាភិបាលបានបញ្ជាក់ធិថាក្នុងឱកាសនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលប្រ៊ុយណេ ដែលតែងតែបដល់កិច្ចសហការលើគ្រប់វិស័យក៏ដូចជារួមចំណាយជាមួយក្រសួងកាងងារបន្តបណ្ដាវិទ្យាជីវៈកណ្ដុងឋានៈជាមិត្តល្អក្នុងតំបន់អាស៊ាន